一句西下大边那可梦中莫嘎啦云尘千米中班如水大英班什么เปิดตาดีถ้ายังยังจังใจสมุทรสมังอยู่ลงตุ้งเมียนเอาประสังอุ้มรับจัดมุ่งชงก็บอกนังมอมมันปลอดนี่ล่ะนะปฏิละอองปฏิปรัวทวายบัดแต่โกนเพราะพิการภายในเป็นปฏิแต่จัดจมรอยอ้อยโกนเพราะมีสำเร็จบิดทอมาจีดนำไปเพียบเตะเตียงอากาศลึกคู่บาทขอบคุณสกอลยมยิ่งสกอลยมไหมสกอลพินาเกลูกหูก้อยเฮ้ยลูกหูก้อยตอนไอ้จังดังมกมอดบอกกอดแบบมาเจ๊มิงเรียบร้อยไปสนับบาทในกวาดตู้จับในกวาดตู้กวาดปากแก้กวาดขังเลือดจะมีสอเตะไอ้ตัดเป็นเตียงเมาหยุดแล้วก็สู้ขัดกระปงจามจังสายจับก้นเล็กคือมวยปลอกคือเจียดาราจำเรียงมือดวงได้ขยมมันนักสมานักขโมยเจรียงบานละออมีนอื่นกะลิกะเละพวกดังไทยใหญ่ทำไมพวกปรุมาเอาคนผูกรวมเลยต้นนะมีนกะลุกะเละกะลุกะเละรอนะพวกรอเอาคนผูกแล้วนี่คือดาวเปรียดอัตราสมรจจะเริ่มยกขโมยตะเวียบมันต่อเตี้ยหรือมือต่ออ่อน yes บ้อง yes ลูกตาตัวก้อยจุนปอไอ้คนพร้อมพนักนั่งอ่อยพลื้อโดยปูตัวเนี่ยต้องออกเงียบยังไฮเย่มิ้งจังเอาชมวยเคยพิภพโลกตอนรัสอานมาเยอะใช่บ้านสบายจัดเอ๋โอนใส่แต่ชิงโอนบ้านแต่มินอีเราจะความโตรอย่างตึกพบอย่างนี้เอาคุณโกนปรนเอ่ย
ស្ដាប់សំដីប្រត់បាយបីឆ្នាំប្រលឹកសឹកសាយកូនគូនកាត់ប្រៃតាមីទៅជួបម៉ែកូនលូនដល់ផ្ទះហៅម៉ែតិចតិចក្រំពីងស្រេចស្រេចប្រេចមិនឃើញម៉ែពុតធំតែខ្ញុំមានសល់អ្វីទេតារូបអ្នកម្ដាយនៅណាបានហើយអ្នកណាមិនយំមើលមិនយំហើយចង់ខ្ញុំយំស្រណោះថាឃើញមុខម៉ែម៉ែអើយម៉ែចាស់ជរាណាស់ហើយម៉ែអើយប្រត់ស្លាប់ឬប្រត់រស់ម៉ែអូពិសីអើយកំសត់ណាស់បាត់ជំនឿបាត់នេះបាទបាទឥឡូវចេះពិសីអូនប្រុសមកចុះឃើញទេអូទុកសគុណណាស់តមកជួយនេះនេះមកកាតាមនេះតាមនេះបាទអូសុបុលជន់កៃខោបាទអេជន់អរគុណអូដាក់កៃមកជន់ឲ្យក្រោយនេះវិញបាទអរគុណណាស់ដែលប្អូនបាទដែលប្រោះទឹកមួយឲ្យបងបាទខំដាក់កៃឡើងស្អាតមកឈានឲ្យក្រោយនេះវិញណែចង់សួរពិសីអារម្មណ៍ទៅពេលនេះយ៉ាងណាដែរបាទអារម្មណ៍ពេលនេះសប្បាយចិត្តព្រោះបានឡើងមកដល់វគ្គពេកណាផ្ដាច់ព្រាត់អូសង្ឃឹមទេអាចបន្តបាទសង្ឃឹមអាចឆ្លងទៅដល់វគ្គផ្ដាច់ព្រាត់ទេបាទពិសីសង្ឃឹមប្រហែល 50% 50% ដូចជាអ្នកចំពោះអ្នកចំពោះរបស់អូគឺពឹងទៅលើលោកអ្នកដែលជាអ្នកគ្រប់គ្រងដល់ពិសីបាទគឺបោះឆ្នោតក៏ដូចជាពិសេសទៀតគឺភាសាគ្រប់គ្រងដល់គាត់នោះគឺឲ្យគាត់បានទទួលនៅអ្វីដែលជាការគ្រប់គ្រងយ៉ាងច្រើនដើម្បីឆ្លងទៅកាន់វាពីបណ្ដាលវាផ្ដាច់ប្រោះតែម្ដងបាទបាទឥឡូវនេះជាបន្តក៏សូមអនុញ្ញាតបាទផ្ដល់នាទីនេះជូនទៅដល់បាទចាច់ព្រឹបសវត្តបាទសូមជើញបាទអរគុណពិសេសបងស្ដាប់សំនៀងរបស់បងអូនគឺបងនឹកឃើញអនុស្សាវរីយ៍តាំងពីបងនៅក្មេងហើយក៏មាន background ដែលយើងមើលទៅគឺយើងមានភាពកំសត់នៅក្នុងអត្ថន័យនេះហើយបទនេះចំបទមួយដែលបងស្រឡាញ់បទនេះល្អណាស់ហើយយើងនិយាយពីបច្ចេកទេសក្នុងការច្រៀងវិញបទនេះពិសីហាក់ដូចជាជាងយើងប្រើសំឡេងរៀងគៀបបន្តិចពាក្យយើងប្រើពាក្យរៀងគៀបបន្តិចពិសីប្រើពាក្យឲ្យកុំឲ្យគៀបពេកមាត់យើងបើកឲ្យរៀងអស់តិចពិសេសបថយអានឹងតិចគឺបានល្អណាស់អរគុណជូនពរឲ្យទស្សនិកជនបងប្អូនពូមីងអ៊ំប្រុសអ៊ំស្រីតាយាយកំពួងតែស្ដាប់ទេសនាតាមទូរទស្សន៍បោះឆ្នោតឲ្យពិសេសឲ្យបានច្រើនបាទអរគុណចំពោះចាត់លោកព្រះសម្បត្តិបន្តសូមជួយទៅកាលនេះដល់តារាពហុជំនាញគឺលោកផាសូខីមចាអរគុណអឺពិសីបើសិនជាមីងមិនច្រឡំទេក្មួយច្រៀងបានល្អតាំងពីវគ្គទី1ហើយវគ្គទី2នេះក្មួយធ្វើបានកាន់តែល្អទៀតដោយសារតែទី1គឺយើងបានរៀបចំ background អីសម្រាប់ក្មួយហើយទី2ទៀតក្មួយបានលើកយកបទចម្រៀងមកបទនេះគឺខ្មែរណាក៏បានឮខ្មែរណាក៏ចេះដែរបទហ្នឹងចាអញ្ចឹងជូនពរដល់ក្មួយសូមឲ្យក្មួយទទួលបាននៅការគ្រប់គ្រងពីទស្សនិកជនយើងឲ្យបានច្រើនទាំងអស់គ្នាបាទសូមអរគុណបាទជាបន្តសូមផ្ដល់នាទីនេះជូនទៅដល់ Chat KOY មកសំជិញបាទអាចៅពេលឃើញអាចៅឯងដាក់បត់ហ្នឹងមកតានេះហាក់បីដូចជាចង់ស្រក់ទឹកភ្នែកបាទកំសត់ណាស់អាចៅច
ជូនពរអាចៅឯងណាឲ្យបងប្អូនទាំងអស់បោះឆ្នោតជូនចៅឯងអរគុណបាទអរគុណបាទសូមអរគុណដល់ចាស់ជំនួយរៀបបានផ្ដំទីយ៉ាងល្អបាទចំពោះបាទតកជនពិសីពិសីបន្ទាប់ពីស្ដាប់យោបល់របស់គណៈកម្មការទាំង3រូបហើយថាពិសីពេលនេះអារម្មណ៍យ៉ាងណាដែរបាទអារម្មណ៍ខ្ញុំសប្បាយផងរំភើបផងហើយជាចុងក្រោយក៏សូមអរគុណដល់គណៈកម្មការទាំង3រូបដែលបានជ្រើសរើសយកខ្ញុំមកវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះបាទសូមអរគុណបាទអរគុណសត្វឡើងព្រឺសមលព្រឺក្បាលសំពងតែម្ដងខ្ញុំពេលស្ដាប់បទចម្រៀងគាត់ហើយបាទសូមអញ្ជើញបាទមកខាងមុខតិចអូនបាទមកខាងមុខតិចចេណាទេបាទជាមួយអ្នកគ្រប់គ្រងខ្ញុំជឿគាត់ពិបាកមែនទែនមានទាំងកំសត់មានទាំងរំភើបមានទាំងរីករាយអរគុណដើម្បីផ្ដល់ជាបទចម្រៀងសូមជូនវេទិកានេះជូនដល់អ្នកនាងខាត់សុខីមកំសត់ណាស់ស្ដាប់បទនេះហើយមានអ្នកខ្លះហូរទឹកភ្នែកទៀតចាមីងពិតជាកោតសរសើរនៅសម្លេងរបស់ក្មួយច្រៀងបានគ្រប់បទបាត់នេះដូចបាត់ស្រីឯណោះអត់ទេបាត់របស់ខ្ញុំផ្ទាល់អូបាត់របស់អូនផ្ទាល់ជូនពរដល់ក្មួយប្រុសសូមឲ្យទទួលការវ៉ូតពីទស្សនិកជនយើងឲ្យបានច្រើនច្រើនដល់ក្មួយប្រុសណាក្មួយប្រុសណាបាទអរគុណចា៎បាទអរគុណច្រើនបាទសម្រាប់ពេលនេះក៏សូមប្រគល់នាទីជូនទៅដល់ Chat KOY បាទសូមអញ្ជើញបាទវាស៊ីតាមបទចម្រៀងរបស់ចៅច្រៀងដូចតែមានអត្តន័យគ្រប់ជ្រុងជ្រោយទាំងអស់បាទអញ្ចឹងកំសត់ក៏កំសត់ហើយបរោះក៏បរោះបាទសង្កត់ទឹកផ្នែកម្បានហើយក៏ជូនពរឲ្យចៅឯងនៅក្នុងរាត្រីនេះបងប្អូនបោះឆ្នោតគាំទ្រឲ្យច្រើនលើលុបអរគុណអរគុណបាទអរគុណបាទជាបន្តសូមជួបជាមួយនឹងចាត់លោកព្រាបសុវណ្ណ
្មួយជាងបានល្អហើយអត្តន័យពិសេសប្រកបទៅអត្តន័យរបស់ខ្លួនឯងផ្ទាល់អញ្ចឹងធ្វើឲ្យទស្សនិកជនកំពុងតែទស្សនានៅទីនេះក៏ដូចជាទស្សនាតាមគេហដ្ឋានក៏មានអារម្មណ៍រំជើបរំជួលទៅលើអត្តន័យនៃបទចម្រៀងគួបផ្សំនឹងសម្លេងផងក៏សូមឲ្យក៏សូមជូនពរឲ្យក្មួយទទួលជាលិភីអរគុណច្រើនបាទអរគុណច្រើនបាទចំពោះពិសីបាទពិសីមានអារម្មណ៍យ៉ាងណាចំពោះបទយោបល់របស់គណៈកម្មការដែលផ្ដល់ជូនទៅដល់ពិសីហើយជាពិសេសបាទពិសីមានអ្វីដែលជាការសំណូមពរពីសំណាក់ទស្សនិកជនទូទាំងប្រទេសបាទសូមជើញខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានឈានចូលមកដល់វគ្គផ្ដាច់ព្រាត់របស់កម្មវិធី Cambodia Scott Talent នេះហើយសំណូមពររបស់ខ្ញុំចុងក្រោយក៏សូមសំណូមពរឲ្យពុកម៉ែបងប្អូនទាំងអស់ជួយបោះឆ្នោតគាំទ្រដល់រូបខ្ញុំដើម្បីខ្ញុំទទួលបានចិត្តលិភីនៅក្នុងកម្មវិធី Cambodia Scott Talent បាទអរគុណ